What's up all my sexy beautiful place hey บาดថ្ងៃនេះគឺខ្ញុំមាន lunch pool ថ្មីមួយពី Binance គឺមានឈ្មោះថា scroll បាទឬមួយក៏ SCR អញ្ចឹងកាក់ scroll គឺជា leading zero knowledge roll up មួយដែលធ្វើឲ្យ blockchain technology កាន់តែធំទូលាយនៅជុំវិញពិភពលោកហើយ protocol នេះវានឹងធ្វើការបង្កើតតេតងពីការ accessible scalable ហើយនិង secure on chain future សម្រាប់អ្នកគ្រប់គ្នាហើយ mission របស់ scroll នោះគឺជាការបង្កើត easy to use developer friendly environment សម្រាប់ scale ethereumយើងទៅសម្រាប់ scroll គឺអ្នកនរអាច scale បានច្រើនដែរអត់មានការ slow អត់មានការអីទាំងអស់ដែលមានការរលូនតែម្ដងហើយសម្រាប់ UX ជាមួយនឹង UI ហ្នឹងក៏សម្រាប់ប្រើលើទូរស័ព្ទអីក៏គេធ្វើការ build ឡើង smooth សម្រាប់ស្រួលប្រើ user friendly ផងដែរ so យើងបើអ្នកនរចាប់អារម្មណ៍ទៅលើ scroll អ្នកនរអាចតាមដានទៅលើ website របស់គេឬមួយក៏ Twitter Discord ឬមួយក៏ YouTube ផងដែរ some interesting stuff man ហើយបើអ្នកនរចង់ចូលរួមជាមួយនឹង LINE pool នេះគឺងាយស្រួលមែនតើអ្នកនរគ្រាន់តែមាន BNB ឬមួយក៏ FD USD អ្នកនរអាចចូលរួមបានហើយអញ្ចឹងគឺពិសេសបាទសម្រាប់អ្នកដែល hold BNB ហើយនិង FD USD again បាទអ្វីដែលខ្ញុំចែកម្លេចនេះគ្រាន់តែជាចំណេះដឹងហើយនិងព័ត៌មានតែប៉ុណ្ណោះបាទបើអ្នកនរចង់ invest ឬមួយក៏ទិញកាក់អីមួយអ្នកនរអាច do it at your own risk okay trade at your own risk and yeah សម្រាប់ចូលរួម LINE pool នោះគឺងាយស្រួលមែនតើអ្នកនរអាចមើលវីដេអូដែលខ្ញុំធ្លាប់ធ្វើពីមុនបានអ្នកនរគ្រាន់តែចូលមកក្នុង Binance ហើយអ្នកនរគ្នារកកន្លែង lunch pool មកដែលខ្ញុំដាក់នៅ home screen តែម្ដងសម្រាប់ខ្ញុំហើយអ្នកនរគ្នាចូលមកឃើញនៅលើគេតែម្ដងបាទអញ្ចឹងអ្នកនរគ្នាអាចធ្វើការ locking បានបាទអាច stake បានដោយប្រើ BNB ហើយជាមួយនឹង FD USD yes អញ្ចឹង token នេះនឹងធ្វើការ release នៅថ្ងៃទី11នៅ around ម៉ោង5ល្ងាចបាទអញ្ចឹងបញ្ញាប្រុសរនឡើងគឺយើងមានពេលវេលាតិចមែនតើyeah as you can see គឺអ្នកដែលធ្វើការ stake ឥឡូវនេះអ្នកចូលរួមរហូតដល់1លានអ្នកជាងបាទហើយ BNB ដែលធ្វើការ lock ហ្នឹងរហូតដល់18លានជាងហើយសម្រាប់ SD USD រហូតដល់ 82k ហើយនឹង2 billion SD USD ដែលធ្វើការ lock នៅក្នុងនេះបាទហើយអ្នកនរអស់គ្នាក៏អាចមើល project info នៅក្នុងនេះផងដែរបាទគឺគេ summary ឲ្យនេះគឺ scroll គឺជា bytecode level compatible with zk EVM rollup yeah អញ្ចឹងអ្នកនរអស់គ្នាមាន BNB ហើយធ្វើការ lock ជាមួយនឹង launch pool ថ្មីនេះពេលដែលវា release ទៅទីផ្សារអ្នកនរគ្នានឹងទទួលបាន airdrop វាដូចជាការតិចតួចឹងដែលយើងយក BNB របស់យើងយកទៅ lock ចឹងណាអ្វីដែលខ្ញុំចង់និយាយមួយទៀតនោះសម្រាប់ scroll ឬមួយក៏ SER ក៏វា available នៅលើ Binance Pre Market ផងដែរចឹងអ្នកនរគ្នាអាចធ្វើការ trade កាក់នឹងមុននឹងវា release មកទីផ្សារបានបាទអ្វីទៅគឺជា Binance Pre Market បាទ Binance Pre Market គឺជា market មួយដែលពាក់ព័ន្ធជាមួយនឹង spot market ដែលអ្នកនរគ្នាអាច trade កាក់ផ្សេងៗដែលមុននឹងចេញទៅលើ market អញ្ចឹងគឺវាដូច high reward ផងដែរបើអ្នកនរគ្នា believe លើ token អីមួយអ្នកនរគ្នាអាចចូលទៅទិញវាមុនបានពេលដែលវា release ទៅលើ market វានឹងអាចតម្លៃឡើងខ្លាំងអីចឹងទៅអញ្ចឹងពេលដែលយើងដឹងមុនយើងទិញមកទុកមុនយើងចំណេញបានច្រើនបើអ្នកនរគ្នាចង់ស្វែងយល់ពី Binance Pre Market បន្ថែមខ្ញុំនឹងដាក់ link នៅក្នុង comment and yeah man that's about it បាទAgain, invest at your own risk, okay? So yeah, mean the pun nang, me Raven Place and stay blazing. Peace out, yeah. Bye bye.